ថ្នាំចេញទឹកដោះជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំសាជាថ្មីថ្ងៃនេះខ្ញុំនឹងបង្ហាញបងពីរុក្ខជាតិឱសថមួយប្រភេទទៀតដែលបងប្អូនទាំងអស់គ្នាអាចមានអត្ថប្រយោជន៍ចាយកទៅប្រការនៅពេលដែលបងប្អូនទាំងអស់គ្នាក្រោយឆ្លងទន្លេហើយពុំមានទឹកដោះបងប្អូនទាំងអស់គ្នារុក្ខជាតិមួយប្រភេទនេះបងប្អូនទាំងអស់គ្នាអាចស្វែងរកបានចានៅក្នុងព្រៃគឺសបោដែរគឺមានឈ្មោះថាវល្លិជុយនេះបងប្អូនអាចចំណាំបានទៅពេលស្លឹករបស់វាខាងក្រោមចាគឺមានពណ៌សបែបនេះណាចាបងប្អូនទាំងអស់គ្នាហើយខាងលើគឺបៃតងផៀវបែបនេះចាចំណែកផ្ការបស់វាវិញបងប្អូនគឺមានរាងកញ្ចោមបែបនេះរាងសរាងលឿងបែបនេះណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងសម្រាប់បងប្អូនដែលចានៅព្រៃឬក៏នៅតំបន់របស់បងប្អូនទាំងអស់គ្នាមានវល្លិជុយនេះហើយក្រោយឆ្លងទន្លេកូនពុំមានទឹកដោះចាឬក៏ពុំសម្បូរទឹកដោះពុកម៉ែបងប្អូនទាំងអស់គ្នាអាចប្រើវល្លិនេះចាយកមកដាំទឹកពិសាបានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាមានចម្ងល់ពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់រុក្ខជាតិឱសថពុកម៉ែបងប្អូនទាំងអស់គ្នាអាចខមមិនខាងក្រោមវីដេអូរបស់នេះខ្ញុំបានផងដែរចាអញ្ចឹងអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូនេះអរគុណ